ដែលបានផ្ដល់ព័ត៌មានបច្ចុប្បន្នភាពឥឡូវនេះនឹងមានមកណារីការជួនព័ត៌មានមួយថ្មីទៀតពីខេត្តបន្ទាយមានជ័យរបស់គឺពីក្រុងប៉ប៉ែតបាទចាអរគុណលោកប៊ុនធានទស្សនិកជននិងខ្ញុំសូមជូនព័ត៌មានមួយទៀតដែលទទួលបានមកពីក្រុង ចាគឺប៉ប៉ែតតែតាំងតឹងអាយ៉ាដាមញឹមបណ្ដាទេសរដ្ឋមន្ត្រីបានចុះធ្វើការត្រួតពិនិត្យស្ថានភាពទឹកចំនួននៅឯចាគឺក្រុងប៉ប៉ែតផ្ទាល់ ឯដាមញឹមបណ្ដាដែលជាទេសរដ្ឋមន្ត្រីអនុប្រធានទី1គណៈគ្រប់គ្រងគ្រោះមហន្តរាយចាគឺបានដឹកនាំគណៈប្រតិភូចុះធ្វើការត្រួតពិនិត្យស្ថានភាពគ្រោះទឹកជំនន់កាលពីវេលាម៉ោងចាពេលព្រឹកថ្ងៃទី12ខែសីហាឆ្នាំ2013នៅក្នុងភូមិដងរ៉ាញ់សង្កាត់និមិត្តក្រុងប៉ប៉ែតខេត្តបន្ទាយមានជ័យការចុះធ្វើការត្រួតពិនិត្យស្ថានភាពគ្រោះទឹកជំនន់ចាគឺមានផ្លូវលំ1ខ្សែដែលមានប្រវែងពី2គីឡូម៉ែត្រ ត្រូវបានតបជាប់ពីការផ្លូវជាតិលេខ5ចូលទៅក្នុងភូមិដងអរ៉ាញ់នៅឯសង្កាត់និមិត្តចក្រុងប៉ប៉ែតនេះឯអាដាមបានចេញបញ្ជាទៅដល់មន្ត្រីសាធារណការនិងដឹកជញ្ជូននៅអាខេត្តបន្ទាយមានជ័យចាត់ចែងដាក់ស្ពានម៉ាឡេចំនួន4កង់ដែលមានប្រវែង12ម៉ែត្រដើម្បីរំដោះទឹកនិងគ្រោះចាគឺសង្គ្រោះនៅផ្លូវ1ខ្សែនេះដើម្បីផ្ដល់ផលប្រយោជន៍ឲ្យបងប្អូនប្រជាពលរដ្ឋធ្វើការចាត់ ធ្វើដំណើរឲ្យបានល្អប្រសើរវិញដោយសារតែនៅក្នុងភូមិអរ៉ាញ់នេះគឺជាកន្លែងរមណីយដ្ឋានធម្មជាតិមួយកន្លែងដែលប្រជាពលរដ្ឋនៅក្នុងក្រុងប៉ប៉ែតខេត្តបន្ទាយមានជ័យតែងតែទៅលំហែកាយនៅទីនោះលោកងាវមានជួយអភិបាលក្រុងប៉ប៉ែតបានឲ្យដឹងថាដោយសារតែក្រុងប៉ប៉ែតចាំមានភ្លៀងធ្លាក់ខ្លាំងនិងទឹកនឹងហូរបុកមកពីប្រទេសថៃបានធ្វើឲ្យប្រជាពលរដ្ឋមួយចំនួនចាស់រស់នៅតាម មាត់អូប្រំដែននៅឯកម្ពុជាថៃប៉ែកខាងត្បូងនៃក្រុងប៉ប៉ែតនោះគឺរងគ្រោះដោយសារតែទឹកជំនន់មិនតែប៉ុណ្ណោះគឺមានផ្លូវលំមួយចំនួនរងការខូចខាតស្ទើរតែទាំងស្រុងហើយប្រជាពលរដ្ឋនឹងស្ទើរតែមិនអាចឆ្លងកាត់បានដូច្នេះហើយទើបអាជ្ញាធរក្រុងគឺមានចាក់បានប្រកាសអាសន្នទៅដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងខេត្តនិងក្រុងចាំមានការប្រុងប្រយ័ត្នអំពីបញ្ហាទឹកជំនន់ទាំងអស់នេះឯអាដាមបានមានប្រសា នៅពេលដែលចុះធ្វើការត្រួតពិនិត្យថាបាតុបីជាយ៉ាងណាក៏ត្រូវតែយកស្ពានម៉ាឡេចំនួន4កង់តែមានប្រវែង12ម៉ែត្រយកមកដាក់ដើម្បីរំដោះទឹកនិងដោយចាំមានចាស់អសរៈសំខាន់មែនទែនដើម្បីឲ្យបងប្អូននឹងចាំមានការឆ្លងកាត់នៅផ្លូវមួយខ្សែនេះបានឡើងវិញផងដែរចា បាទគឺសូមបញ្ជាក់ជូនថាឯកឧត្តមទេសរដ្ឋមន្ត្រីញឹមបណ្ដាគឺជាអនុប្រធានទី1 ໃນຄະນະກໍາມາທິການຈິດກົບກອງກົມມະຫັນດາຍຈ້າບາຄືໃນຄຣີນີ້ປະຈຸບັນນີ້ຄືສະຖານະພິບຕຶກແຕງຕຶກຈຳນວນຕຶກພຽງບາຈຳນວນຕະເລເມກອງມັນຈັບດຳຈົນຫຼາຍຫາຍທີ່ສັນຍາຫນ່ວຍຖ້າບ້ອງບ້ອງປະຊາພິບໍລັດຄວຕຶບານມີການປະຍັດປະຍາຍຂົບບໍພັດບາປູທາບໍ່ຊັ້ນຈະຄືມີການຕຽມບັງການໃນການປະຍັດປະຍາຍຕົກມົນເຕນູ ยังอายเรื่องนะฮันนี่เพย์น้ำมวยเครียดแต่ตักบานจนลางเลื่อนหัวปีกาสมานุ่งเจ็บเป็นเส้นเนื้ออายดับบอลแต่ตัวสนิทกับจนบานเคยยุโรปเพียบนี้เนื้อปลายแปดปลายแปดเมียนจำนวนตะเพียงน้องนุ่งเตี๋ยซอดโยงตามสกเดริกาปีสัมปอปีมันเตี๋ยเมียนเชยกระโดดเชียบันราบเนี่ยเงียบบ่อยยืงเนื้อปลายแปดลูกกบาลทะเลาะบริการจูนได้คือปัญหาแปะปอนตัวเนื้อจำนวนตักโฮปิไทยมาเตี๋ยบานนี่ฮ้อยคือเจียปัญหาในถือออยเมียนปลาปะ พอไปจอดบองปอนไปเชียบบอลบาดยืงเชียบเสพพอดำน้ำเสื้อจะดำนี่บ่าวไอ้ไว้มวยได้ดำเตะรำเตยอนุปเทียนทีมวยในการเมืองการเจ็ดกุกรงกรมหันรายลูกจอดตัวดอมมีในทางลูกอาจมีดำไล่อัมพีพอปักปัวก็โดนเชียการุมดอกบ่าวปัญหาบานเพลียมเพลียมตามดองคือเชียสระสำคัญนะฮะการจอดตัวเป็นแบบนี้นั่งเชื่อเชียท่าทัวร์ออยปวดยืงเป็นเพียบเกาะได้ បាទមានភាពកក់ក្តៅទៅលើអ្វីដែលជាការដឹកនាំរបស់រដ្ឋាភិបាលយើងបច្ចុប្បន្នបាទអរគុណណាស់ទស្សនិកជនឥឡូវនេះបន្តជួបព័ត៌មានអន្តរជាតិវិញម្ដងបាទចាអរគុណលោកមន្ត្រីទស្សនិកជនគណៈពេលនេះសូមជួបជាមួយនឹងមេតការដែលតេតិនទៅនឹងព័ត៌មានអន្តរជាតិដែលទី1ស្ដីអំពីឥណ្ឌាបានចាប់ប្រកាន់ប៉ាគីស្ថានថាបានបំពានកិច្ចព្រមព្រៀងច្បាប់
ប្រទេសឥណ្ឌាបានចោលប្រកាសប៉ាគីស្ថានសាធិថ្មីដល់ការបំពេញកិច្ចព្រមព្រៀងច្បាប់នៅតាមបណ្ដោយព្រំដែនគ្រប់គ្រងប្រកាសគឺអលអូស៊ីដែលស្ថិតនៅក្នុងតំបន់កាស្មៀរជំរុញឲ្យមានការប៉ះទង្គិចគ្នាដោយអាវុធចំណែកនាំពាក្យក្រសួងការពារជាតិប្រទេសឥណ្ឌាបានឲ្យដឹងថាប្រទេសប៉ាគីស្ថានបានបាញ់ប្រហារដោយកំភ្លើងត្បាល់និងកំភ្លើងធុនធំរហូតទៅដល់ចាប់ពី 7 ពាន់គ្រាប់ហើយអូបន្លាយរយៈពេល 7 ម៉ោងចូលទៅកាន់ទឹកដីឈើជើងរបស់ប្រទេសឥណ្ឌាតាមព្រំដែនចាគឺដែលព្រំដែនដែលមានឈ្មោះថាអលអូស៊ីស្ថិតនៅក្នុងស្រុកភីកនៃតំបន់កាស្មៀរនៅក្នុងការគ្រប់គ្រងរបស់ប្រទេសឥណ្ឌាការបាញ់ប្រហាររបស់ទាហានប៉ាគីស្ថាន ចំនួន11ពាន់ប្រាំរយកៅសិបប្រាំគ្រាប់កៅសិបប្រាំគ្រាប់ចាគឺនឹងគ្រាប់បែកចាំមួយរយដប់មួយគ្រាប់គ្រាប់រកែកដប់មួយគ្រាប់កំភ្លើងត្បាល់ទំហំដប់80មីលីម៉ែត្រនឹងចំនួន15គ្រាប់និងបាញ់ចូលទៅក្នុងទឹកដីរបស់ប៉ាគីស្ថានក៏ប៉ុន្តែការបាញ់ប្រហាររបស់ទាហានទាំងពីរនេះមិនបណ្ដាឲ្យមាននរណាម្នាក់ស្លាប់បាត់បង់ជីវិតឬរងរបួសនោះទេគ្រាន់តែជាការបាញ់គម្រាមគ្នាទៅវិញទៅមកហេតុការបាញ់ប្រហាររបស់ទាហានទ
ខាងប្រមាណណូចាដូច្នេះហើយប្រសិនជាប្រទេសទាំងពីរមានការប៉ះទង្គិចគ្នាធំណាមួយប្រទេសទាំងពីរនេះអាចរលាយសាបសូន្យគ្រប់ពេលវេលាដោយសារតែប្រមាណណូរបស់ប្រទេសហ្នឹងនឹងសភាពវុឌ្ឍរបស់ប្រទេសទាំងពីរគឺសុទ្ធតែទំនើបទំនើបដូចគ្នាចាចុះសេចក្ដីជន់ជ្រាបស្រាប់ហើយកន្លងមកបច្ចុប្បន្នភាពក៏ធ្លាប់បានរាយការណ៍ជូនដែរអំពីកម្លាំងសភាវុឌ្ឍក៏ដូចជាចំនួនកងទ័ពរវាងឥណ្ឌានិងប៉ាគីស្ថាន មែនតើឥណ្ឌានិងប៉ាគីស្ថានគឺមានសហភាពវុឌ្ឍនិងអាវុធនុយក្លេអ៊ែរដូចគ្នាគ្រាន់តែបើយើងទៅតាមទិន្នន័យដែលបច្ចុប្បន្នភាពធ្លាប់ទទួលបានហ្នឹងគឺឥណ្ឌាមានច្រើនជាងប៉ាគីស្ថានក៏ប៉ុន្តែយ៉ាងណាក៏ដោយគឺបើយើងពិចារណាទៅលើសហភាពវុឌ្ឍដែលមាននេះសុទ្ធតែធ្វើឲ្យមានគេហៅថាមហន្តរាយទាំងអស់ បើសិនជាប្រទេសទាំងពីរនេះថ្លោងដាក់គ្នានៅសហភាពវុឌ្ឍជាពិសេសគឺអាវុធបរមាណុនោះតើយ៉ាងម៉េចលទ្ធផលតើអនុធម៌យ៉ាងណាហើយអ្វីដែលគួរឲ្យកត់សម្គាល់គឺប៉ាគីស្ថាននិងឥណ្ឌាមានចំនួនឬក៏ទំនាស់ជាប្រវត្តិសាស្ត្រទៅហើយប៉ាគីស្ថាននិងឥណ្ឌាបញ្ហាព្រំដែនគឺដោះស្រាយមិនចេញជាពិសេសតំបន់កាស្មៀរហ្នឹងគឺថា យើងខ្ញុំធ្លាប់ទទួលបានព័ត៌មាននឹងយូរយារណាស់មកហើយការបាញ់ប្រហារគ្នារវាងឥណ្ឌានិងប៉ាគីស្ថាននៅតំបន់កាស្មៀរនឹងនៅតែមិនដាច់ស្រេចមែនតើពាក់ព័ន្ធនឹងតំបន់កាស្មៀរដូចជាមានចិនមួយទៀតមករួមចំណែកបញ្ហាទំនាស់នឹងដែរបាទប៉ុន្តែបើសិនជាលើកបញ្ហានឹងគឺវាវែងឆ្ងាយណាស់ហើយឈរទៅលើឯកសារយោងច្រើនដូច្នេះហើយសូមបញ្ជូនព័ត៌មានមួយថ្មីទៀតបាទសំជិន ចាសទស្សនវិជ្ជានាងខ្ញុំសំជួនព័ត៌មានអន្តរជាតិមួយទៀតដែលតេតិនទៅនឹងប្រទេសជប៉ុនវិញម្ដងពេលនេះប្រជាពលរដ្ឋជប៉ុនប្រមាណជា កំពុងកដូចជាអាកាសធាតុក្តៅនៅឯប្រទេសជប៉ុនប្រមាណថ្ងៃកន្លងទៅនេះបានសម្លាប់ប្រជាពលរដ្ឋ4នាក់និងដល់2នាក់ទៀតស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរហើយមនុស្សចំនួន1780នាក់ផ្សេងទៀតត្រូវបានតម្រង់ជួរគ្នាដើម្បីជួបជាបាននៅក្នុងមន្ទីរពេទ្យអាកាសធាតុក្តៅក្រហល់ក្រហាយក៏បានដល់ទូទាំងប្រទេសជប៉ុននៅក្នុងទីក្រុងក៏ដូចជាខេត្តយ៉ាម៉ាណាស៊ីនៅភាគកណ្តាលនៃប្រទេសជប៉ុនមានសីតុណ្ហភាពកើនឡ
ជាមធ្យមនៅពេលថ្ងៃគឺពី 30
ແລະនេះពិភពលោកទាំងមូលបានបានកំពុងតែជួបនៅបញ្ហាប្រែប្រួលអាកាសធាតុបណ្ដាប្រទេសអភិវឌ្ឍខាងឧស្សាហកម្មត្រូវបានគេបន្ទោសថាបានធ្វើឲ្យមានការប្រែប្រួលអាកាសធាតុបែបហ្នឹងយ៉ាងណាក៏ដោយអាមេរិកនឹងចិនគឺជាមុខសញ្ញាធំជាងគេហើយអាមេរិកហាក់ដូចជានៅតែបន្តងាករេមិនព្រមចុះហត្ថលេខាលើសន្ធិសញ្ញាស្ដីអំពីការប្រយុទ្ធប្រឆាំងនឹងការបំរែបំរួលអាកាសធាតុនេះហើយអាមេរិកគឺជាប្រទេសឧស្សាហកម្មខ្លាំងជាងគេប
Chan. Tosnikichun, a learning near Mokan for the mid mutis, then Pipertica, Rung Chat, Chambran Prain, no Venezuela, Ban, two chap chests and toes and toe, the Sar and their bank. By capping out the long toe, Rung Chat, Chambran Prain, the Tomoy, Bopate, Venezuela, Ban Trur and their bank, Cham Kondal, but now I've two chair young clang, signed my corrupt and up, no clump by the wind of Tom. And car growth not colony, Banca Lang, Knorong Jack, Petro, La Cruz, no peer can cut, Napote, Venezuela. And Yatra Bam and Jack Hack, Mimmon, nominate by slap, Rudolph, Bunako had canity, Copanta, Pachiparot, Runak Bano, Traban, Chunli Cheng, Plimplim, and Topi, Bien, and that Plung, Chapcha, Youngs and Toes and Toe, the whole Pika, Krupp Crowns of Hipcano. I can't you wrong, Rung Jack, Luke, Astra. Chavez, Ban Idangta, Grumpunut, Kipay, Ban Pra, Pilchan Mong, Munung, I group close Tanaka, Ban and Song. How I women ban chapter, you did that, Dolph Jibrot, Dolum the Tam Jibrot at the Tay Dinote, Copanta, Rung Chani, good ban, Koi Cat and Song to Hai, but. Yeah. Koi Cat or Lin Rung Chamberlain played a Tom, who chat us out and their bang. Yeah. ទស្សនកិច្ចនេះសូមជួបព័ត៌មានដល់ផ្លែកមួយទៀតព័ត៌មានដល់ផ្លែកនេះគឺនាយករដ្ឋមន្ត្រីនៃប្រទេសវេណេស៊ុយអឡាសំទុះគឺប្រទេសណកវែលបាទប្រទេសណកវែលបានឡំខ្លួនជាអ្នកបើកបរតាក់ស៊ីដើម្បីស្ដាប់ទស្សនៈពិតរបស់ពលរដ្ឋបាទគាត់ជានាយករដ្ឋមន្ត្រីគាត់ទៅបន្លំធ្វើជាអ្នកបើកតាក់ស៊ីហើយចង់ដឹងមើលប្រជាជនយល់មិនខ្លះរឿងរដ្ឋាភិបាលរបស់គាត់បាទ បាទនាយករដ្ឋមន្ត្រីណកវែលលោកចេនស្តូលិនបឺកបានចំណាយពេលវេលាដ៏មានតម្លៃរបស់លោកបានឡំខ្លួនធ្វើជាអ្នកបើកបររថយន្តតាក់ស៊ីនៅទីក្រុងអូស្លូដើម្បីទទួលបានព័ត៌មាននិងទស្សនៈពិតប្រកាសចេញពីក្រអៅបេះដូងរបស់ប្រជាពលរដ្ឋណកវែលហើយក្នុងនោះគឺពាក់ព័ន្ធទៅនឹងគោលនយោបាយនិងការដឹកនាំរបស់រដ្ឋាភិបាលរបស់រដ្ឋាភិបាលលោក សកម្មភាពរបស់នាយករដ្ឋមន្ត្រីណាក់វ៉េធ្វើឡើងកាលពីចុងសប្តាហ៍កន្លងមកដោយលោកស្លៀកឯកសណ្ឋានជាអ្នកបើកបរតាក់ស៊ីពាក់វ៉ែនតាខ្មៅកំឲ្យប្រជាពលរដ្ឋចំណាំបានបាទហើយក្នុងពេលកំពុងបើកបរអ្នកដំណើរលោកក៏បានជជែកលេងហើយថតសម្លេងជាមួយនឹងម៉ាស៊ីនដែលលាក់ក្នុងរថយន្តរបស់លោក មហាយកដើររបស់លោកនោះគឺចង់ដឹងទស្សនៈរបស់ពលរដ្ឋជំនវិញគោលនយោបាយដឹកនាំដើម្បីជាការជួយដល់រូបលោកឈរឈ្មោះជានាយករដ្ឋមន្ត្រីក្នុងការបោះឆ្នោតអាណត្តិបន្តទៀតបាទលោកនាយករដ្ឋមន្ត្រីបានរៀបរាប់ទៅកាន់សារព័ត៌មានណកវេថាចំពោះខ្ញុំចង់ស្ដាប់នៅអ្វីដែលពលរដ្ឋគ្រប់រូបគិតថាជារឿងសំខាន់ហើយទីតាំងដែលពលរដ្ឋអាចចែករំលែកនៅអ្វីដែលពួកគេបានគិតនោះគឺនៅលើរថយន្តតាក់ស៊ីនេះតែប៉ុណ្ណោះបាទ
ແລະដែលធ្វើដំណើរដែលមានសំណាងជិះតាក់ស៊ីប៉ះចំតៃកង់នយោរដ្ឋមន្ត្រីនោះມັນបានដឹងរឿងរ៉ាវអ្វីទាំងអស់ក៏ប៉ុន្តែអ្នកដំណើរក៏បានកត់សម្គាល់ឃើញថាភាពខុសប្លែករបស់តៃកង់តាក់ស៊ីគឺអ្នកដំណើរខ្លះនិយាយថាមើលពីចំហៀងអ្នកបើកបរនេះដូចជានយោរដ្ឋមន្ត្រីអញ្ចឹងបាទបាទស្ត្រីអ្នកដំណើរមួយរូបបានដឹងថានាងពិតជាមានភ័ព្វសំណាងយ៉ាងខ្លាំងដែលបានជួបនយោរដ្ឋមន្ត្រីហើយនាងមានបំណងចង់ផ្
ដែលមានសម្ដែងនៅជាគួរឲ្យកត់សម្គាល់និងគួរឲ្យចាប់អារម្មណ៍ខ្លាំងណាស់ទស្សនិកជនបាទលោកយរ៉ាំត្រៃស្តូលែនបាទក៏បានបញ្ជាក់ថាខ្ញុំពិតជាបកគលល្បីល្បាញនៅទីក្រុងអូស្លូក៏ប៉ុន្តែមិនដែរបានអង្គុយក៏អីមុខស្ដាប់ការសន្ទនាពីខាងក្រោយនោះទេ បាទក្រោយពេលដែលបើកបរតាក់ស៊ីលោកនាយរដ្ឋមន្ត្រីរងនការរីគុណពីអ្នកធ្វើដំណើរជាច្រើនដោយលោកបានបើកបររថយន្តកញ្ឆក់ម្ដងម្ដងបាទដោយសារតែគាត់អត់មានជំនាញបើកតាក់ស៊ីទេគាត់ជានាយករដ្ឋមន្ត្រីបាទចង់ស្ដាប់មតិពិតពីបរតហើយចង់បន្តជាប់ឆ្នោតជានាយករដ្ឋមន្ត្រីទៀតអញ្ចឹងតើបរតនោះវិញហ្នឹងគាត់ចង់យ៉ាងម៉េចចង់រដ្ឋាភិបាលដឹកនាំគោលនយោបាយហ្នឹងយ៉ាងម៉េចខ្លះទៅ បាទចង់ដឹងមើលប្រជាជនចង់បានអីពិតប្រកបផ្លៃខ្លួនធ្វើជាអ្នកបើកតាក់ស៊ីបើកតាក់ស៊ីបាទហើយស្ដាប់មើលសួរនាំសំណេះសំណាលេងទៅថាម៉េចដែររដ្ឋាភិបាលថ្ងៃដឹកនាំយ៉ាងម៉េចអីយ៉ាងម៉េចបាទធ្វើទៅពេញចិត្តទេបើមិនពេញចិត្តទេនឹងខុសអីបាទខុសអីប្រាប់មកទៅគាត់និយាយតែកង់តាក់ស៊ីហ្នឹងនៅកែតែដល់ព្រោះគាត់ជានាយករដ្ឋមន្ត្រីហើយគាត់ត្រូវឈរមកណាត់ទៀតទស្សនិកជនបាទ បាទសំខាន់មែនតើហើយនៅពេលដែលដឹងរឿងរ៉ាវនេះអ្នកជិះតាក់ស៊ីគាត់ឲ្យអង្គថាខ្លួនមានសំណាងហ្នឹងបានផ្ទុះសំណើចហើយក៏នាំគ្នាអ្នកខ្លះដូចបរិសុទ្ធនេះយើងដូចចង់ភ័យផងបាទនាយករដ្ឋមន្ត្រីបើធ្វើតែកង់តាក់ស៊ីយ៉ាងបាទមកគឺជារឿងមួយគួរអស់សម្ដេចមែនតើបាទក៏ប៉ុន្តែគួរជាកតិមួយដែរទស្សនិកជនបាទមិនធម្មតាទេរឿងហ្នឹងបាទទស្សនិកជនពេលលាដល់ហើយ ដល់ហើយតម្រូវយើងខ្ញុំទាំងពីរអ្នកគោរពលាតែប៉ុណ្ណេះក៏ប៉ុន្តែមុននឹងចាកចេញទៅសូមគោរពជូនពរទស្សនិកជនបានជួបប្រទះទៅនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីគ្លៀងគ្លាតអរគុណគោរពលា